មន្ទីរអប់រំយុវជននិងកីឡាខេត្តពោធិ៍សាត់បានរៀបចំទិវាកីឡាអាស៊ានអាស៊ាន Sport Day និងអាស៊ានហាត់ប្រាណដើម្បីសុខភាព Fit ASEAN ក្រោមប្រធានបទរួមគ្នាលេងកីឡានិងហាត់ប្រាណដើម្បីសុខភាពជាឲ្យឆ្ងាយពីគ្រឿងញៀនក្រោមអធិបតីភាពលោកស្រីម៉ែនផូលីអភិបាលរងខេត្តតំណាងអាយដាមម៉ៅធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងលោកហ៊ុនសមុទ្រប្រធាននាយកដ្ឋានអប់រំកាយនិងកីឡានាព្រឹកថ្ងៃទី3ខែសីហាឆ្នាំ2019ដោយមានការអញ្ជើញចូលរួមពីលោកប្រធានអនុប្រធានមន្ទីរជុំវិញខេត្តកងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទលោកគ្រូអ្នកគ្រូសិស្សានុសិស្សកីឡាករកីឡាការិនីសរុប1700នាក់នៅមុខសាលាខេត្តពោធិ៍សាត់លោកហ៊ុនសមុទ្រប្រធាននាយកដ្ឋានអប់រំកាយនិងកីឡាបានថ្លែងថាក្រោមការដឹកនាំដ៏ឆ្លៀសវៃប្រកបដោយគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្រសួងអប់រំយុវជននិងកីឡាបានផ្តោតការយកចិត្តទុកដាក់យ៉ាងខ្លាំងចំពោះសកម្មភាពអប់រំកាយនិងកីឡានៅទូទាំងព្រះរាជាណាចក្រកម្ពុជាដោយជំរុញឲ្យមានការចូលរួមយ៉ាងផុសផុលពីប្រជាពលរដ្ឋកាលណាប្រជាពលរដ្ឋទទួលបានសុខភាពល្អនាំឲ្យមានការកាត់បន្ថយសេវាពិនិត្យនិងព្យាបាលសុខភាពនិងជាការចូលរួមយ៉ាងសំខាន់ក្នុងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាជនផងដែរការលេងកីឡានិងការធ្វើលំហាត់ប្រាណបានទៀងទាត់ផ្តល់ផលប្រយោជន៍សម្រាប់មនុស្សគ្រប់វ័យឲ្យទទួលបាននូវសុខភាពរាងកាយរឹងមាំទាំងផ្លូវកាយផ្លូវចិត្តផ្លូវបញ្ញានិងជួយឲ្យជៀសផុតពីភាពអសកម្មផ្សេងៗក្នុងសង្គមការលេងកីឡានាំឲ្យយុវជនបានស្គាល់គ្នាបង្កើតមិត្តភាពនិងកសាងសន្តិភាពព្រមទាំងនាំមកនូវសារៈប្រយោជន៍ផ្សេងៗមិនតែប៉ុណ្ណោះកីឡាដើរតួជាយានក្នុងការភ្ជាប់ទំនាក់ទំនងការទូតនិងនាំមនុស្សនៅក្នុងសហគមន៍ឲ្យចេះរួមរស់ជាមួយគ្នាកីឡាក៏ដើរតួយ៉ាងសំខាន់នៅក្នុងការផ្សារភ្ជាប់ទំនាក់ទំនងវប្បធម៌និងសហគមន៍ទូទាំងពិភពលោកផងដែរលោកបានថ្លែងបន្តទៀតថាបច្ចុប្បន្នពិភពលោកទទួលស្គាល់ថាការធ្វើសកម្មភាពអប់រំកាយនិងកីឡាគឺជាយានដ៏សំខាន់ដើម្បីទទួលបានសុខភាពល្អដែលជាទុនសម្រាប់ជោគជ័យក្នុងការងារនិងការរស់នៅប្រកបដោយសុខដុមរមណីយកម្មលើសពីនេះកីឡាបានរួមចំណែកកសាងធនធានមនុស្សនិងការអភិវឌ្ឍសង្គមជាតិឲ្យសមស្របទៅតាមគោលនយោបាយនិងយុទ្ធសាស្ត្រចតុកោណរបស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាក្នុងឱកាសនោះលោកស្រីម៉ែនផូលីអភិបាលរងខេត្តបានថ្លែងថាយើងចងចាំជានិច្ចចំពោះវីរភាពដ៏ឧត្តមឧត្តមរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីដែលបានដឹកនាំប្រទេសកម្ពុជាឲ្យមានការបង្រួបបង្រួមជាតិផ្សះផ្សាជាតិមានសុខសន្តិភាពពេញលេញនិងមានការអភិវឌ្ឍនៅលើគ្រប់វិស័យនិងសូមថ្លែងអំណរគុណចំពោះក្រសួងអប់រំដែលបានជ្រើសរើសយកទឹកដីខេត្តពោធិ៍សាត់សម្រាប់រៀបចំទិវាកីឡាអាស៊ានអាស៊ាន Sport Day និងទិវាហាត់ប្រាណដើម្បីសុខភាព Fit ASEAN នៅពេលនេះដើម្បីឲ្យប្រជាពលរដ្ឋរបស់យើងកាន់តែយល់ច្បាស់អំពីការហាត់ប្រាណដើម្បីសុខភាពនិងចេះរួមរស់នៅជាមួយគ្នាក្នុងតំបន់ក៏ដូចជាពិភពលោក